គ្រូនិងគណៈកម្មការទាំងអស់គ្នាព្រមទាំងសហគ្រិនទាំងអស់គ្នាដែលមានវត្តមាននៅទីនេះផងដែរនាងខ្ញុំឈ្មោះហេងដានីមកពីសិប្បកម្មផលិតសម្លៀកបំពាក់ Unique Mode នៅខេត្តកំពង់ចាមសិប្បកម្មមួយនេះបានកើតឡើងដោយសារខ្ញុំមានក្តីស្រឡាញ់តាំងពីតូចហើយនឹងចង់ក្លាយជាម្ចាស់brand ដ៏ល្បីនៅក្នុងស្រុកផងដែរប៉ុន្តែខ្ញុំអត់បានបង្កើតវាភ្លាមភ្លាមទៅតាមអ្វីដែលខ្ញុំចង់បានទេខ្ញុំត្រូវបានទៅធ្វើការនៅក្នុងរោងចក្រផ្នែកវិស័យខោអាវហើយឆ្លងកាត់បទពិសោធន៍ស្គាល់ពីការផលិតច្រើន អំពីសម្លៀកបំពាក់រួមជាមួយនឹងក្តីស្រឡាញ់ផងដែរខ្ញុំក៏បានបង្កើតវាឡើងនៅឆ្នាំ2019សម្រាប់អាជីវកម្មមួយនេះផងដែរបានដោះស្រាយទៅលើអាជីវកម្មអ្នកលក់សម្លៀកបំពាក់បោះដុំដោយគាត់មិនចាំបាច់ចំណាយថវិកាទៅក្រៅស្រុកហើយនឹងចំណាយថវិកាទៅលើការដឹកជញ្ជូនផងដែរសម្រាប់គាត់អាចផលិតនៅក្នុងស្រុកមានភាពងាយស្រួលហើយនឹងមានភាព unique របស់គាត់ដោយគាត់អាចបង្កើតម៉ូដផ្ទាល់ខ្លួនដោយមិនចាំបាច់មានច្រើននៅលើទីផ្សារនេះជាសេវាកម្មហើយនិងផលិតផលដែលពួកខ្ញុំកំពុងតែផលិតមានជាឈុតសម្រាប់ចូលរួមកម្មវិធីសម្រាប់ពាក់ទូទៅហើយនិងជាឈុតធ្វើការផងដែរសម្រាប់គុណតម្លៃពិសេសចំពោះការងាររបស់ខ្ញុំគឺគុណភាពលើសពីតម្លៃដោយសារតែសម្លៀកបំពាក់ដែលពួកខ្ញុំផលិតឡើងមកហ្នឹងគឺមានភាព unique មួយមានភាពពាក់មានភាពងាយស្រួលមិនស្អុះស្អាប់ហើយនឹងមិនតឹងមិនចង្អៀតសម្រាប់តម្លៃវិញគឺសមរម្យចំពោះអតិថិជនដែលមានប្រាក់ចំណូលទាបក៏អាចប្រើប្រាស់បានគុណភាពគឺប្រើបានយូរឆ្នាំ។